Hello sư thầy, nào khi sư khoa có một cần đồ bìm dân gian ok ngay này ở nhóm khan trên video ô chuối nha đầu khi ở sản phẩm này khi còn là chơi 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 kia phải chơi lại nhưng mà nè mới phong rồi ta ở nhóm mà miền video ấy là từ phò chứ nghe là mẹ là phò ấy chính cái này nè đầu khi ở ngày nay ở nhóm trong giải tâm nè khi ta lỗ trong việc lo sáng ngày nè khi hay ở vì mình cái comment số tham môn tình chậm đồng bạch ở đầm bầy ở vì sang ở vì chăm phía tia cứ ở lốt cứ vì anh chăm mọt chăm phía tia thêp ra là phía tràn cứ bà khăn mà rối dạng tích ọt mên chăm phía tia mùi phòng bà sân chỉ nhiên mình ở bộ nế đó khá bà sân chỉ nhiên đó khá tự tình cô là lốt vì kế nhóm anh dạy thơ với đồ ទីស្រាណៃបើសិនជាអ្នកនរគ្នាទៅទិញកូនអាលោកឬក៏ទៅទិញអាលោកទិញអីអ្នកនរគ្នាអាចមើលសវលហើយមើលជើងវារៀងធំមើលកន្ទុយវារៀងធំធំណាហើយវាពណ៌រៀងផ្លាច់ខុសគេពណ៌វារៀងផ្លាច់ខុសគេកន្ទុយវាលាតប៉ាងហើយរៀងកបុតកបុតកន្ទុយវាលាតប៉ាងអាពណ៌ហ្នឹងបើសិនជាមានត្រឹម5ទៅ6មាន2 3ចាំផ្ទះដោយសារតែមិនមែនថាយើងទៅធ្វើមិនប្រឡែងវាដោយថាវារួចទៅឧទាហរណ៍ថាវារួចទៅប្រៃទៅអីចឹងគឺវានឹងមកផ្ទះវិញដោយខ្លួនឯងចឹងអឺដែលបបសតឲ្យខ្ញុំធ្លាប់មានប្រហែលជាមួយនេះដូចជាមួយខ្ញុំបាត់អាមួយហ្នឹងពេលរួចទៅម្ដងណាក៏វាមកផ្ទះវិញដែរទីមួយដោយសារទីមួយមិនមែនចាំតាំងពីទូចមកទេទីមួយពេលដើរទៅប្រៃដើរទៅប្រៃចឹងហើយដល់ពេលចឹងអឺហើយពេលដេកបងខ្ញុំអត់តន់ទិញចំណីសត្វទិញចំណីអីឲ្យកលិងកលុងនេះអីខ្ញុំដើរទៅរកចំណីឲ្យសត្វស៊ីហើយឲ្យខ្ញុំឃើញមីអញ្ចឹងពេលយប់អញ្ចឹងហើយដល់ពេលហ្នឹងខ្ញុំចាប់វាមកអញ្ចឹងដល់ពេលខ្ញុំចាប់វាមកខ្ញុំចាប់វាមកធំអីក៏ប៉ុន្តែវាអត់តន់ទៅរុំខោហើយតន់ទៅរុំខោចេះដូចអានេះណាហើយនិយាយរុំទៅពូជវាពូជពួកនេះពូជពួកអស់នេះដែរហើយច្បល់ក៏ច្បល់ដូចគ្នាដែរអឺដល់ពេលចឹងខ្ញុំចាប់វាមកដល់ពេលចឹងចាំមកបាន2 3អស់ដល់ពេលចឹងចាំចាំផ្ទះមែនតើនេះដល់ហើយចាំមែនតើពេលខ្ញុំចាំបានត្រឹមតែរយៈពេលក្នុងរយៈពេលក្នុងមួយខែក្នុងអីហ្នឹងគឺវាចាំផ្ទះមែនតើគឺវាចាំមកពេលវារួចទៅវាមកពេលវារួចទៅវាមកដល់ពេលសារក្រោយរួចទៅប្រហែលជាក្នុងខ្ញុំដាក់ទ្រុងក្នុងធំដាក់ទ្រុងធំអ្នកគ្នាប្រហែលជាបែបឃើញទ្រុងរបស់ខ្ញុំហ្នឹងទ្រុងធំមែនទ្រុងទូចទូចទេហើយខ្ញុំដាក់ទ្រុងធំប្រហែលជាដាក់យូរយូរទៅខ្ញុំអត់ដឹងអាម៉េចទេដល់ពេលវារួចទៅវាមកវិញទៅខ្ញុំទៅប្រៃខ្ញុំឃើញវាដល់ពេលអញ្ចឹងខ្ញុំគិតថាបើមួយរួចហើយខ្ញុំអត់ទុកមួយទៀតទេខ្ញុំបលែងហើយដល់ពេលអញ្ចឹងវាទៅជាមួយគ្នាមានពណ៌ខ្មៅមួយពណ៌ប្រភេទនេះមួយដល់ពេលអញ្ចឹងខ្ញុំរួចអស់ប្រហែលជាប្រមាណខែប្រមាណអីបានខ្ញុំឃើញនារីមួយទៀតខ្ញុំឃើញវានៅនៅដីហើយខ្ញុំឃើញវាក្នុងបឹងទេហើយខ្ញុំយកវាមកចាំឥឡូវវាសោតមែនតើអ្នកទាំងអស់គ្នាមិនមែនថាសោតយ៉ាងអត់ចង់ខ្សែណាវាផ្អើលដែរមិនមែនផ្អើលជាងនេះវាផ្អើលដូចជាមួនដូចជាអីចឹងណាហើយណាមួយបើវាផ្អើលទៀតទៅក៏បានខ្សែបានអីយូរដែរព្រោះអីអពួនហ្នឹងគឺវាមែនដូចខ្ញុំចាំបានដូចគេព្រោះអីគេបានមានពេលទំនេរពេលអីច្រើននៅចាំមើលចាំថែចាំអីចឹងបើខ្ញុំមានណាអត់មានពេលនៅចាំមើលចាំថែវាបងខ្ញុំធ្វើការធ្វើដែរណាអ្នកនេះហ្នឹងឯងចឹងអាវីដេអូក៏មានតែប៉ុណ្្នឹងអ្នកទាំងអស់គ្នាសូមខ្ញុំជួបគ្នានៅវីដេអូក្រោយបាយបាយ